ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសខណៈពេលនេះដែរសូមបងប្អូនរំពឹកម៉ែបងប្អូនចាសមកតាមដាននៅអត្ថបទព័ត៌មានមួយចាសក្រោមចំណងជើងថាស្ត្រីម្នាក់បានទូរស័ព្ទមកប្តឹងសូមឲ្យលោកហេងឡុងជួយរកយុត្តិធម៌ជូនខ្លួនចាសដោយអះអាងថាខ្លួនជាប្រពន្ធលោកផៃសវណ្ណរិទ្ធភ្លាមនោះលោកជំទាវហ៊ុនស៊ីណាតបានលើកឡើងថាចាសតើលោកជំទាវហ៊ុនស៊ីណាតចាសបានលើកឡើងថាយ៉ាងណាចាសឥឡូវយើងមកតាមដានទាំងអស់គ្នាចាសបើយើងតាមការបង្ហោះវីដេអូឃ្លីបនៅលើបណ្ដាញសង្គម Facebook ដែលលោកខេងឡុងបានបង្ហោះសារថាអ្នកសិល្បៈម្នាក់បានអះអាងថាខ្លួនជាប្រពន្ធលោកផៃសវណ្ណរិទ្ធចាសដែលត្រូវជាស្វាមីរៀបការជាមួយនឹងកញ្ញាធីសវណ្ណថាចាសបានរស់នៅរួមរស់ជាមួយគ្នាជិត10ឆ្នាំមកហើយបានទូរស័ព្ទមកប្តឹងខ្ញុំឲ្យជួយរកយុត្តិធម៌ជូនតើរឿងពិតយ៉ាងណាចាភ្លាមនោះលោកស្រីហ៊ុនស៊ីណាតប្អូនស្រីសម្ដេចតេជោបានចូលខមមិនថារឿងនេះខ្ញុំមិនកាន់ជើងខាងណាទេក្នុងការរៀបអាពាហ៍ពិពាហ៍គេបានបិទប្រកាសចាអាពាហ៍ពិពាហ៍មិនបន្តវ៉ាដល់ថ្ងៃគេរៀបការទើបស្រេចយំតវ៉ាក្មួយស្រីអើយគាត់មានចំណងដៃកូនមួយហើយបណ្ដោយគេទៅម្យ៉ាងទៀតរឿងនេះនោះណាក៏គេដឹងយូរហើយចាគាត់បើកចំហយូរហើយមិនមិនឡាំប៉ាមកពេលនេះមកឡាំប៉ាទៅវិញរឿងមួយនេះធីសវណ្ណថាគេមានព្រោះតាងកូនមួយហើយបានកោគេដឹងចោះនាងលួចស៊ីចុកបុកទំពីរបស់គេនោះគិតម៉េចរកប្តីមួយម្នាក់ឯងទៅមិនខ្វះទេប្រុសក្នុងលោកកុំដណ្ដើមគ្នាអីក្មួយស្រីចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា